រឿងអន់ចិត្តនេះមិនថាយើងរស់នៅជាមួយគ្នាជាប្តីប្រពន្ធជាមិត្តភក្តិឬក៏អ្នករួមការងារជាមួយគ្នាទេបើសិនជាឆាប់អន់ចិត្តងាកអន់ចិត្តងាកអន់ចិត្តងាកអន់ចិត្តពិបាករស់នៅពិបាកធ្វើការជាមួយគ្នាណាឥឡូវយើងពិចារណាអំពីហេតុផលវិញបើសិនជាគេធ្វើឲ្យទាស់ឬក៏ទើសចិត្តយើងដោយអចេតនាយើងអាចត្រូវប្រកាន់ទេត្រូវលើកលែងអធ្យាស្រ័យបើសិនជាគេធ្វើឲ្យទើសឬទាស់ចិត្តយើងដោយចេតនាប៉ុន្តែគ្នាមិនដឹងគ្នាល្
ដែលគេធ្វើតង្វើអ្វីមួយដែលទាស់ឬក៏ទើសចិត្តយើងតាមរយៈការនិយាយស្ដីក្តីតាមរយៈការដើរក្តីតាមរយៈការដេកក្តីតាមរយៈកាយវិការក្តីតាមរយៈទង្វើផ្សេងៗក្តីខណៈពេលដែលយើងមិនទាន់ដឹងអំពីចេតនានិងស្មារតីរបស់គេយើងត្រូវបើកចិត្តឲ្យធំទូលាយសិនហើយរក្សាចិត្តរបស់យើងជាកណ្ដាលកុំទាន់ឲ្យមានទំនោរទៅណាមួយកុំទាន់ឲ្យមានទំនោរប្រកាន់ខឹងភ្លាមកុំទាន់ឲ្យមានទំនោរអាក់អន់ចិត្តភ្លាមចាំស្ដាប់ការបកស្រាយរបស
ចិត្តសាស្ត្រឬក៏ចិត្តដ៏ត្រជាក់របស់យើងក្នុងការដោះស្រាយសម្របសម្រួលបញ្ហា